ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយថ្ងៃនេះផងដែរខ្ញុំនឹងលើកយកខ្សែភាពយន្តមួយដែលមានចំណងជើងថា Midnight and Day ដែលនិយាយអំពីនារីម្នាក់នាងបានដាក់ពាក្យធ្វើការអស់រយៈពេល8ឆ្នាំប៉ុន្តែនាងមិនដែលសម្ភាសជាប់នោះទេនៅថ្ងៃមួយក៏ស្រាប់តែមានរឿងចម្លែកកើតឡើងទៅលើនាងនៅពេលដែលនាងភ្ញាក់ពីដេករាងកាយរបស់នាងក៏បានផ្លាស់ប្ដូរទៅជាមនុស្សអាយុ50ឆ្នាំប៉ុន្តែនៅពេលយប់នាងក៏បានផ្លាស់ប្ដូរមករាងកាយរបស់នាងវិញជាធម្មតាដូច្នេះក៏បានធ្វើឲ្យនាងឆ្ងល់យ៉ាងខ្លាំងដែលមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេតែប៉ុណ្ណោះនាងក៏បានលងស្នេហ៍ទៅលើមេធាវីម្នាក់ដ៏ស្រស់សង្ហាដែលទើបតែមកធ្វើការនៅភូមិរបស់នាងទីផងនោះដូច្នេះចង់ដឹងថាតើមេធាវីម្នាក់នោះដឹងអំពីរឿងអាថ៌កំបាំងរបស់នាងហើយអ្នកទាំងពីរនាក់នឹងជាគូនឹងគ្នាដែរឬទេកុំឲ្យរងចាំយូរតោះយើងចូលទៅកាន់ការសង្ខេបតែម្ដងក្មេងស្រីម្នាក់នេះនាងមានឈ្មោះថាមីជីននាងបានដាក់ពាក្យប្រឡងអស់រយៈពេល8ឆ្នាំដើម្បីធ្វើការងាររាន់ប៉ុន្តែលទ្ធផលរបស់នាងចេញមកគឺមិនដែលជាប់នោះទេមិនតែប៉ុណ្ណោះម្ដាយរបស់នាងនៅឯផ្ទះនៅពេលដែលដឹងថាកូនស្រីប្រឡងម្ដងគឺគាត់តែងតែបាយបន់ដើម្បីសុំឲ្យដូនតាជឿនាងក៏ព្រោះតែនាងបានធ្លាក់ជាបន្តបន្ទាប់រហូតដល់8ឆ្នាំមកហើយដូច្នេះម្ដងនេះគឺនាងប្រឡងជាលើកចុងក្រោយដើម្បីសម្រេចជោគវាសនាថានាងអាចប្រឡងជាប់ដែរឬទេនៅថ្ងៃបន្ទាប់នៅពេលដែលមីជីននាងប្រឡងរួចក៏ស្រាប់តែជួបជាមួយនឹងបរិះម្នាក់គេបានហៅនាងមកហើយនិយាយថាទោះបីជានាងប្រឡងជាប់ក៏ដោយក៏មិនប្រកាសថានាងមានការងារធ្វើដែរបន្ទាប់មកគេក៏បានប្រកល់នាមប័ណ្ណរបស់គេទៅឲ្យមីជីនហើយបាននិយាយថាប្រសិនបើនាងរកការងារធ្វើអាចតាក់ទងមកគេបានបន្ទាប់មកមីជីនក៏បានកាន់នាមប័ណ្ណនោះមកមើលហើយក៏បានឃើញ slogan នៅខាងក្រោយក៏បានធ្វើឲ្យនាងចាប់អារម្មណ៍យ៉ាងខ្លាំងនៅថ្ងៃបន្ទាប់នាងបានដាក់ពាក្យសម្ភាសន៍នៅក្នុងក្រុមហ៊ុនមួយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅពេលដែលនាងទៅសម្ភាសន៍គឺមានក្មេងស្រីម្នាក់ទៀតដែលគេអាយុតិចប៉ុន្តែឈ្មោះរបស់អ្នកទាំងពីរគឺដូចគ្នាយ៉ាងខ្លាំងដូច្នេះនាយកក្រុមហ៊ុនក៏បានបែងចែកអ្នកទាំងពីរម្នាក់គឺជាមីជីនអុយ20ចំណែកឯម្នាក់ទៀតគឺជាមីជីនអុយ30នៅពេលដែលមីជីនអុយ30ឮដូច្នេះនាងក៏បានដឹងថាគឺនាងមិនអាចយកឈ្នះនៅភាពក្មេងវ័យបានដូច្នេះមីជីនអុយ30នាងក៏បានបង្ហាញទៅកាន់ក្រុមហ៊ុនទាំងអស់នោះអំពីសមត្ថភាពរបស់នាងដែលមានអាយុ28ឆ្នាំប៉ុន្តែនាងមិនបានទទួលការចាប់អារម្មណ៍អំពីក្រុមហ៊ុនទាំងអស់នោះនោះទេចំណែកឯមីជីនអុយ20វិញគឺនាងគ្រាន់តែអង្គុយញញឹមតែប៉ុណ្ណោះគឺនាងអាចយកឈ្នះមីជីនអុយ30បានបាត់ទៅហើយនៅពេលដែលមីជីនអុយ30ឃើញដូច្នេះក៏បានធ្វើឲ្យនាងអស់សង្ឃឹមហើយក៏បានត្រឡប់មកវិញនៅយប់ឡើងមីជីននាងក៏បានទទួលដំណឹងថាការសម្ភាររបស់នាងកាលពីព្រឹកមិញគឺមិនជាប់នោះទេធ្វើឲ្យនាងពិបាកចិត្តយ៉ាងខ្លាំងដែលមិនដឹងថានៅពេលដែលត្រឡប់ទៅផ្ទះវិញនាងត្រូវនិយាយយ៉ាងដូចម្ដេចជាមួយនឹងឪពុកម្ដាយរបស់នាងនៅពេលដែលមីជីនត្រឡប់មករកផ្ទះវិញក៏ស្រាប់តែឃើញថាគ្រួសាររបស់នាងគឺកំពុងតែដូចជាមានរឿងអ្វីមួយពេលនោះក៏ស្រាប់តែម្ដាយរបស់នាងក៏បានស្ដីបន្ទោសថាហេតុអ្វីក៏នាងមិនប្រាប់គាត់អំពីដំណឹងថាគឺនាងបានសម្ភាសជាប់ក៏ព្រោះតែអ្វីមួយនេះគឺគាត់បានខលទៅកាន់អ្នកជ្រើសរើសបុគ្គលិកហើយហេតុអ្វីក៏នាងមិនប្រាប់គាត់ថានៅពេលនេះនាងមានការងារធ្វើនៅពេលដែលមីជីនឮដូច្នេះក៏បានធ្វើឲ្យនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលនោះនាងក៏បានដឹងថាការបើទៅមីជីនដែលនាងបានដាក់ពាក្យធ្វើការជាប់នោះគឺជាមីជីនអុយ20ដែលបានសម្ភាសជាមួយនឹងនាងកាលពីព្រឹកមិញប៉ុន្តែដោយសារតែមីជីនគឺមិនចង់ឲ្យម្ដាយរបស់នាងអស់សង្ឃឹមក៏ព្រោះតែគាត់បានទន្ទឹងរង់ចាំដំណឹងល្អអំពីនាងដែលមានការងារធ្វើអស់រយៈពេល8ឆ្នាំមកហើយដូច្នេះមីជីននាងក៏បានគិតថាគឺមានតែរញ្ទុកបណ្ដោយទឹកតែប៉ុណ្ណោះដើម្បីឲ្យគ្រួសាររបស់នាងរីករាយបន្តមកនាងក៏បានចូលមកក្នុងបន្ទប់យកនាងមកបានដែលបរោះម្នាក់បានឲ្យនាងកាលពីថ្ងៃមុនមកមើលហើយនាងក៏បានសម្រេចចិត្តថានឹងទៅជួបគេនៅថ្ងៃបន្ទាប់នាងក៏បានស្លៀកសំលៀកបំពាក់ប្រពៃណីដើរតាមផ្លូវរហូតមកដល់ហាងកាហ្វេមួយប៉ុន្តែនាងមិនហ៊ានចូលនោះទេក៏ស្រាប់តែមានបរោះសង្ហាម្នាក់គេក៏បានដើរមកនៅពេលដែលគេបើកទ្វារក៏បានប៉ះទៅលើនាងធ្វើឲ្យមានជាតិនាងដុលទៅខាងក្រោយប៉ុន្តែត្រូវបានបរោះម្នាក់នោះចាប់នាងតាន់រួចហើយអ្នកទាំងពីរអ្នកក៏បានចូលទៅក្នុងហាងកាហ្វេប៉ុន្តែពួកគេអង្គុយតុផ្សេងគ្នាពេលនោះអ្នកប្រកល់នាងមកបានទៅឲ្យមានជាតិសួរនាងថាតើនាងទៅមកពីណាបានជាស្លៀកសម្លៀកបំពាក់បុរាណយ៉ាងដូចនេះមានជាតិនាងក៏បាននិយាយថាក៏ព្រោះតែអំបាញ់មិញនេះគឺនាងបានថតខ្សែភាពយន្តដូច្នេះគឺនាងផ្លាស់សម្លៀកបំពាក់មិនទាន់រួចហើយនាងក៏បានស្លៀកវាមកបន្ទាប់មកបរោះម្នាក់នោះក៏បាននិយាយថានៅពេលនេះគឺគេមានការងារមួយនៅក្នុងក្របខ័ណ្ឌប៉ុន្តែទោះតែនាងចំណាយប្រាក់ទើបអាចចូលទៅក្នុងនោះបានមានជាតិក៏បានឆ្លោះថាដើម្បីធ្វើការងារនៅក្នុងក្របខ័ណ្ឌមួយគឺវាមិនងាយស្រួលដូចជាបរោះម្នាក់នេះនិយាយនោះទេប៉ុន្តែបរោះម្នាក់នោះក៏បានប្រាប់ថាវាគឺជាឱកាសដ
៏ល្អមួយសម្រាប់នាងណាមួយមុខតំណែងមួយនោះគឺនៅសល់តែមួយកន្លែងតែប៉ុណ្ណោះដូច្នេះគេនឹងប្រគល់ឲ្យនាងដើម្បីធ្វើការនៅទីនោះប៉ុន្តែអ្វីដែលអ្នកទាំងពីរបាននិយាយគ្នាក៏ស្រាប់តែបរោះម្នាក់ដែលបានជួយមេជិនដើម្បីមិននេះគេក៏បានស្រាប់ឮមិនតែប៉ុណ្ណោះមេជិនក៏បានសុំអង្វរទៅបរោះម្នាក់នោះថាសូមឲ្យគេបញ្ចុះតម្លៃបន្តិចទៅប៉ុន្តែបរោះម្នាក់នោះគឺគេមិនយល់ព្រមនោះទេហើយគេក៏បានប្រាប់នាងថាអញ្ចឹងគឺនាងស្វែងរកការងារផ្សេងធ្វើទៅនៅពេលដែលមេជិនឮដូច្នេះអ្នកក៏បានយល់ព្រមជាមួយនឹងតម្លៃដែលគេដាក់ឲ្យបន្ទាប់មកបរោះម្នាក់នោះក៏បានចូលទៅក្នុងបន្ទប់ទឹកក៏ស្រាប់តែប៉ះគ្នាជាមួយនឹងបរោះម្នាក់ទៀតដែលបានជួយមេជិនដើម្បីមិននេះក៏បានធ្វើទូរស័ព្ទរបស់គេធ្លាក់ហើយវាក៏បានខូចពេលនោះបរោះដែលបានជួយមេជិនក៏បានខ្ចីទូរស័ព្ទរបស់បរោះម្នាក់ទៀតដែលគេបាននិយាយថាគឺគេមានការងារសំខាន់មួយត្រូវខលទូរស័ព្ទនៅពេលដែលបរោះម្នាក់នោះឮដូច្នេះគេក៏បានយល់ព្រមរួចហើយបរោះជួយមេជិនគេក៏បានខលទៅកូនចៅរបស់គេហើយនិយាយថាឲ្យកូនចៅរបស់គេស្វែងរកអំពីអត្តសញ្ញាណលេខទូរស័ព្ទមួយនេះថាអ្នកប្រើប្រាស់គឺឈ្មោះអ្វីបន្ទាប់មកគេក៏បានប្រគល់ទូរស័ព្ទទៅឲ្យបរោះម្នាក់នោះវិញហើយក៏បានដើរចេញទៅខាងក្រៅបាត់ទៅនៅពេលដែលគេមកជួបជុំនឹងមេជិនវិញមេជិននេះក៏បាននិយាយថាក៏ព្រោះតែកងធនាគាររបស់នាងគឺមានត្រឹមតែ5លានវ៉ុនតែប៉ុណ្ណោះដូច្នេះនាងត្រូវតែចេញទៅខាងក្រៅដើម្បីដកប្រាក់បន្ថែមប៉ុន្តែបរោះដែលបានជួយមេជិននៅពេលនេះគេក៏បានដឹងថាម្ចាស់លេខទូរស័ព្ទដែលគេបានខ្ចីឲ្យមិញនេះគឺមិនមានអត្តសញ្ញាណច្បាស់លាស់នោះទេដូច្នេះគេគឺជាជនបោកប្រាស់រួចហើយគេក៏បានដើរទៅរកបរោះអ្នកនោះយកកាហ្វេចាក់ទៅលើគេបន្ទាប់មកយកកាបូបរបស់បរោះអ្នកនោះប្រាប់ឲ្យកូនចៅរបស់គេឆែកទៅលើអត្តសញ្ញាណបាននៅពេលដែលបរោះអ្នកនោះឃើញដូច្នេះក៏បានធ្វើគេភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានរត់ចាកចេញពីទីនោះក៏ស្រាប់តែបរោះដែលបានជួយមេជិនដើម្បីមិញនេះគេក៏បានធាក់កៅអីទៅប៉ះជាមួយនឹងបរោះអ្នកនោះធ្វើឲ្យគេដួលហើយគេក៏បានប្រាប់ទៅមេជិនថាបរោះអ្នកនោះគេគឺជាជនបោកប្រាស់នៅពេលដែលមេជិនលើកដូច្នេះក៏បានធ្វើនាងខឹងយ៉ាងខ្លាំងហើយក៏បានដេញតាមបរោះអ្នកនោះដើម្បីយកប្រាក់មកវិញទីបំផុតនាងក៏បានដេញតាន់ប៉ុន្តែគេក៏បានរត់ទៅតាមផ្លូវផ្សេងមួយទៀតធ្វើឲ្យបរោះអ្នកដែលបានជួយមេជិនដើម្បីមិញនេះចាប់គេបានស្របពេលនោះប៉ូលីសក៏បានមកដល់ដូចគ្នាកាប់ទៅបរោះដែលបានជួយមេជិននេះគឺគេមានឈ្មោះថាជីអ៊ុនគេគឺជាមេធាវីម្នាក់ដែលទើបតែផ្លាស់ប្ដូរមកតំបន់មួយនេះដើម្បីធ្វើការនៅពេលនោះមេជិននេះក៏បានមកដល់លមមហើយក៏បានវាទៅលើបរោះអ្នកនោះដើម្បីយកប្រាក់មកវិញប៉ុន្តែបន្តិចក្រោយមកក៏ស្រាប់តែនាងក៏បានអង្គុយយំហើយនិយាយថាប្រាក់ទាំងអស់នោះគឺជាប្រាក់ម្ដាយរបស់នាងបានប្រគល់មកដើម្បីឲ្យនាងទៅទិញទំនិញតែប៉ុណ្ណោះនៅពេលដែលជីអ៊ុនឃើញដូច្នេះគឺគេក៏មិនបានខ្វល់ជាមួយនឹងនាងនោះដែរហើយក៏បានចាក់ចេញអំពីទីនោះបាត់ទៅបន្តិចក្រោយមកមេជិននេះក៏បានដើរត្រឡប់ទៅផ្ទះវិញនៅពេលនោះក៏ស្រាប់តែជីអ៊ុនក៏បានបើកឡានតាមពីក្រោយនាងហើយក៏បានឃើញថានាងដើរចេញទៅទេមើលទៅនាងគឺដូចជាកំពុងតែឈឺជើងនៅពេលដែលជីអ៊ុនឃើញដូច្នេះគេក៏បានចុះពីលើឡានហើយប្រគល់ស្បែកជើងរបស់គេមកឲ្យនាងពាក់បន្ទាប់មកគេក៏បានហៅនាងជិះឡានជាមួយនឹងគេដើម្បីទៅកាន់ប៉ូប៉ូលីនៅពេលនោះក៏ស្រាប់តែមេជិនក៏បានយក CV របស់នាងដាក់ទៅលើឯកសាររបស់ជីអ៊ុននៅក្នុងឡានបន្តិចក្រោយមកនៅពេលដែលដល់ប៉ូប៉ូលីក៏ស្រាប់តែជីអ៊ុនគេក៏បានចាប់ប្រាំងធ្វើឯកសាររបស់អ្នកទាំងពីរធ្លាក់ចុះទៅខាងក្រោមមេជិននេះក៏បានរើសវាឡើងមកហើយយក CV របស់នាងក៏បានឲ្យផ្លែប៉មមួយទៅឲ្យគេវាគឺដូចជាការអរគុណដែលគេបានជួយនាងយ៉ាងចឹងនៅពេលដែលមេជិនទៅដល់ប៉ូប៉ូលីនាងបានរងចាំអររយៈពេលជាច្រើនម៉ោងធ្វើឲ្យជើងរបស់នាងនៅពេលនេះញ័រយ៉ាងខ្លាំងក៏ប្រតែនាងឃ្លានចំណែកឯជនបោះប្រាំអ្នកនៅវិញនៅពេលនេះគឺគេកំពុងតែញ៉ាំមីយ៉ាងមានសេរីភាពបន្ទាប់មកមេជិនក៏បានសួរទៅប៉ូលីសថាតើប្រាក់របស់នាងនៅពេលនេះពេលណាធ្វើនាងអាចយកមកវិញបានក៏ស្រាប់តែប៉ូលីសក៏បាននិយាយថាក៏ព្រោះតែប្រាក់របស់នាងបានផ្ទេរចូលទៅក្នុងគណនីរបស់ជនបោះប្រាំដូច្នេះនៅពេលនេះគឺនាងមិនទាន់អាចទទួលបានប្រាក់ទាំងអស់នោះមកវិញនោះទេនៅពេលដែលមេជិនឮដូច្នេះក៏បានធ្វើឲ្យនាងខឹងយ៉ាងខ្លាំងក៏ព្រោះតែនៅពេលនេះគឺនាងត្រូវការប្រាក់ទាំងអស់នោះយ៉ាងខ្លាំងបន្ទាប់មកនាងក៏បានវាយទៅលើជនបោះប្រាំម្នាក់នោះប៉ុន្តែសំណាងល្អប៉ូលីសក៏បានខាត់នាងទាន់ចំណែកឯជីអ៊ុនវិញក្រោយពេលដែលគេមកដល់ផ្ទះគេក៏បានយកផ្លែពោមដែលមេជិនបានប្រគល់ឲ្យអំបីមួយនេះយកមកញ៉ាំបន្ទាប់មកក៏បានយកឯកសាររបស់គេមកមើលប៉ុន្តែគេក៏បានឃើញថាឯកសារមួយនោះគឺមិនមែនជារបស់គេនោះទេវាគឺជា CV របស់មេជិនដែលនៅក្នុងនោះគឺសុទ្ធតែជាប្រវត្តិរូបរបស់នាងពេលនោះជីអ៊ុនគេក៏បាននឹកឃើញថាអំបីមួយនេះគឺឯកសាររបស់អ្នកទាំងពីរបានធ្លាក់ចូលទៅខាងក្រោមហើយនាងក៏បានរើសឡើងមកដូច្នេះក៏បានធ្វើឲ្យឯកសាររបស់អ្នកទាំងពីរច្រឡំគ្នាបន្ទាប់មកជីអ៊ុនក៏បានមើលទៅលើប្រវត្តិរូបរបស់មេជិនហើយក៏បានឃើញថាគឺនាងកើតនៅក្នុងឆ្នាំ1998ក៏បានធ្វើឲ្យគេភ្ញាក់ផ្អើលយ៉ាងខ្លាំងធ្វើឲ្យជ្រុះផ្លែពោមពីដៃរបស់គេចំណែក
ឯមីជីនីវិញក្រៅពីរ៉ែនឹងចាក់ចេញអំពីពូប៉ូលីនេះក៏បានអង្គុយនៅក្នុងសួនច្បារមួយហើយក៏បានឃើញអ្នកដតៃទៀតមានការតការងារពាក់ជាប់ខ្លួនក៏បានធ្វើឲ្យនាងកាន់តែឈឺចាំក៏ព្រោះតែនាងបានប្រាប់ពេលអរយៈពេល8ឆ្នាំមកហើយគឺនាងមិនទាន់មានការងារធ្វើបន្តិចក្រោយមកក៏ស្រាប់តែមានលេខទូរស័ព្ទមួយបានខលមកនាងដែលអ្នកខលមកនោះគេបាននិយាយថាគេគឺជាមេធាវីដូច្នេះនៅពេលនេះគឺគេសង្ស័យអំពីកណន័យរបស់នាងគឺដូចជាមានអ្នកណាម្នាក់កំពុងតែខ្លាចបន្លំដូច្នេះគឺគេចង់ដឹងអំពីលេខសម្ងាត់កណន័យរបស់នាងនៅពេលនោះមីជីននាងក៏បានដឹងថាគេគឺជាជនបោកប្រាស់ហើយនាងបាននិយាយថានៅពេលនេះនៅក្នុងកណន័យរបស់នាងគឺនៅសល់តែ1500វ៉ុនតែប៉ុណ្ណោះយើងក៏ពុំតែនៅក្នុងស្ថានភាពបែបនេះហើយវាក៏ឯងនៅតែខលមកយើងដើម្បីបោកប្រាស់ទៀតតែយើងល្ងងណាស់មែនដែរឬទេតែជួបជនបោកប្រាស់យ៉ាងដូច្នេះហើយនាងក៏បានបិទទូរស័ព្ទអង្គុយយំនៅទីនោះបន្តិចក្រោយមកក៏ស្រាប់តែជីអូនក៏បានខលមកនាងម្ដងប៉ុន្តែមីជីនក៏បានសួរទៅគេថាគេគឺជាមេធាវីមែនដែរឬទេពេលនោះក៏ស្រាប់តែជីអូនក៏បានប្រាប់ថានៅពេលនេះប្រវត្តិរូបរបស់នាងគឺនៅក្នុងដៃរបស់គេនៅពេលនោះក៏បានធ្វើមីជីននាងខឹងយ៉ាងខ្លាំងហើយក៏ចាប់ផ្ដើមជេរទៅលើគេយកតែម្ដងធ្វើឲ្យជីអូនគេមិនដឹងថានៅពេលនេះនាងកំពុងតែមានរឿងអ្វីនោះទេមិនតែប៉ុណ្ណោះមីជីនក៏បានគំរាមទៅគេថាគឺមិនឲ្យគេខលមកនាងម្ដងទៀតនោះទេប្រសិនបើមិនដូច្នេះនាងនឹងទៅសម្លាប់គេជាមិនខានមិនតែប៉ុណ្ណោះនាងក៏បានប្លុកលេខរបស់គេធ្វើឲ្យជីអូនមិនអាចខលទៅនាងចូលក្រោយពេលដែលមីជីននាងចុះពីលើឡានក្រុងនាងក៏បានទៅកន្លែងដ៏ស្ងប់ស្ងាត់មួយនៅពេលនោះក៏ស្រាប់តែនាងក៏បានឃើញឆ្មាមួយក្បាលនៅចំពោះមកបន្ទាប់មកនាងក៏បានត្រឡប់ទៅផ្ទះវិញក៏ស្រាប់តែឆ្មាមួយក្បាលនោះក៏បានដើរតាមនាងពីខាងក្រោយបន្តិចក្រោយមកក៏ស្រាប់តែមីជីននាងបានឃើញថាឆ្មាមួយក្បាលនេះគឺជាឆ្មាដែលនាងបានឃើញកាលពីល្ងាចមិញដូច្នេះនាងក៏បានយកដោះគោនៅក្នុងកតាររបស់នាងចេញមកដើម្បីឲ្យវាផឹងនាងក៏បាននិយាយជាមួយនឹងឆ្មាមួយនោះថាមើលទៅឯងគឺដូចជាឆ្មាមួយដែលខ្ញុំធ្លាប់ស្គាល់ដូច្នេះឯងគួរតែទៅរកម្ចាស់ណាដែលមានលទ្ធភាពអាចចិញ្ចឹមឯងបានទៅក៏ព្រោះតែខ្ញុំនៅពេលនេះគឺមិនមានការងារធ្វើហើយថែមទាំងបាត់បង់ប្រាក់ទៀតផងនៅពេលដែលនាងនិយាយរួចនាងក៏បានចាក់ទឹកដោះគោនៅលើដៃរបស់នាងដើម្បីឲ្យឆ្មាមួយនោះផឹងនៅពេលដែលមីជីនត្រឡប់មកដល់ផ្ទះវិញទៅមុខរបស់នាងគឺពិតជាអសង្ឃឹមយ៉ាងខ្លាំងស្របពេលនោះក៏ស្រាប់តែនៅលើប៉ុស្តិ៍ទូរទស្សន៍ក៏បានផ្សាយអំពីប្រមានជនបោកប្រាស់កាលពីព្រឹកមិញហើយមានក្មេងស្រីម្នាក់បានស្លៀកសម្លៀកបំពាក់ជុតប្រពៃណីដេញតាមចាប់បរមអ្នកនោះទៀតផងនៅពេលដែលមីជីនឃើញដូច្នេះនាងក៏បានដឹងថាគឺជានាងបន្ទាប់មកនាងក៏បានរត់ទៅពាំងនៅចំពោះមុខទូរទស្សន៍ក៏មកឪពុកម្ដាយរបស់នាងឃើញរួចហើយនាងក៏បានយកទេលេមកចុចទូរទស្សន៍មួយនោះបិទតែម្ដងពេលនោះក៏ស្រាប់តែឪពុកម្ដាយរបស់នាងក៏បានឆ្ងល់ប៉ុន្តែដោយសារតែមីជីននាងគឺជាមនុស្សឆ្លាតណាមួយនៅពេលនេះនាងក៏ពុតតែស្លៀកសម្លៀកបំពាក់បែបប្រពៃណីទៀតផងនាងក៏បាននិយាយទៅកាន់ឪពុកម្ដាយរបស់នាងថាសូមគោរពលោកលោកស្រីនៅពេលនេះខ្ញុំមកពីធ្វើការវិញហើយនៅពេលដែលម្ដាយរបស់នាងឮដូច្នេះក៏បានធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងណាមួយនៅថ្ងៃនេះគាត់ធ្វើម្ហូបឆ្ងាញ់ឲ្យនាងញ៉ាំទៀតផងប៉ុន្តែមើលទៅនាងក៏ដូចជាមិនចាប់អារម្មណ៍នោះទេហើយនាងក៏បានដើរចូលទៅក្នុងបន្ទប់បាត់ទៅនៅពេលដែលនាងងូតទឹកផ្លាស់ប្ដូរសម្លៀកបំពាក់រួចក៏ស្រាប់តែឃើញថានៅលើតុរបស់នាងគឺមានប្រអប់កាដូមួយដែលជាឪពុករបស់នាងបានទិញមកឲ្យនៅពេលដែលនាងបើកប្រអប់កាដូមួយនោះចេញមកក៏បានឃើញថាវាគឺជាស្បែកជើងដ៏ថ្មីមួយគូហើយដូច្នេះនាងក៏បានបើកទ្វារបន្ទប់របស់នាងចេញមកស្ដីតែឲ្យឪពុកទាំងទឹកភ្នែកសួរថាហេតុអ្វីក៏គាត់ទិញស្បែកជើងឲ្យនាងយ៉ាងដូច្នេះក៏ព្រោះតែនៅពេលនេះគាត់មិនមានការងារធ្វើផងហេតុអ្វីក៏ចំណាយប្រាក់មកលើនាងបន្ទាប់មកនាងក៏បានយកសៀវភៅរបស់នាងទាំងអស់ដែលបានខំរៀនកន្លងមកត្រៀមប្រឡងយកទៅដុតចោលក៏ព្រោះតែនាងនៅពេលនេះគឺនឿយហត់ជាមួយនឹងវាខ្លាំងណាស់ក៏ព្រោះតែរយៈពេល8ឆ្នាំមកនេះគឺនាងខំរៀនយ៉ាងខ្លាំងដើម្បីប្រឡងប៉ុន្តែលទ្ធផលចេញមកគឺធ្វើឲ្យនាងពិតជាបាក់ទឹកចិត្តយ៉ាងខ្លាំងហើយនាងក៏មិនដឹងថាហេតុអ្វីក៏នាងជួបរឿងទាំងអស់នេះនោះទេនៅពេលនោះក៏ស្រាប់តែមេក៏បានធ្លាក់ភ្លៀងចុះមកគឺដូចជាទុកសោកជាមួយនឹងមីជីនយ៉ាងអញ្ចឹងនៅពេលដែលមីជីនឃើញដូច្នេះនាងក៏បានយកស្រាដែលឪពុករបស់នាងបានបិណ្ឌយកមកផឹកដើម្បីរំសាយអារម្មណ៍របស់នាងបន្តិចក្រោយមកក៏ស្រាប់តែមីជីនក៏បានឃើញឆ្មាមួយក្បាលដែលដើរតាមនាងកាលពេលល្ងាចមិញនៅលើជញ្ជាំងនៅពេលនោះនាងក៏បានដើរទៅរកវាក៏ស្រាប់តែឆ្មាមួយក្បាលនោះក៏បានឡើងទៅលើមាត់អណ្ដូងហើយក៏បានលោតចូលទៅខាងក្រោមនៅពេលដែលមីជីនឃើញដូច្នេះក៏បានលោតចូលទៅខាងក្រោមដើម្បីជួយវាប៉ុន្តែបន្តិចក្រោយមកក៏ស្រាប់តែនាងក៏បានឃើញពន្លឺអ្វីមួយចំណែកនៅខាងលើនៃវិញមេក៏ចាប់ផ្ដើមងងឹតហើយភ្លេចបន្តកាន់តែខ្លាំងឡើងក៏ស្រាប់តែនៅថ្ងៃបន្ត
បនៅពេលដែលព្រះអាទិត្យរះមីជីននេះក៏បានដឹងខ្លួនឡើងវិញហើយក៏បានឃើញថាគឺនាងនៅក្នុងបន្ទប់ប៉ុន្តែនាងមានអារម្មណ៍ថារាងកាយរបស់នាងគឺដូចជាទ្រុឌទ្រោមយ៉ាងខ្លាំងរួចហើយនាងក៏បានដើរចេញមកខាងក្រៅអង្គុយជាមួយនឹងឪពុកម្ដាយរបស់នាងដើម្បីមើលទ្រទោះនៅពេលនោះម្ដាយរបស់នាងក៏បានចូលទៅក្នុងផ្ទះបាយដើម្បីយកចំណីអាហារចេញមកចំណែកឯឪពុករបស់នាងវិញក៏បានប្រើឲ្យនាងអេះខ្នងឲ្យគាត់នៅពេលដែលមីជីនឃើញដូច្នេះនាងក៏បានអេះខ្នងឲ្យធ្វើដូចជាធម្មតាពេលនោះក៏ស្រាប់តែម្ដាយរបស់នាងចេញមកក៏ស្រាប់តែឃើញថាគឺមានស្ត្រីចំណាស់ម្នាក់នៅក្នុងផ្ទះរបស់នាងមិនតែប៉ុណ្ណោះថែមទាំងអេះខ្នងទៅឲ្យប្ដីរបស់គាត់ទៀតផងគាត់ក៏បានស្រែកឡើងធ្វើឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលនោះឪពុករបស់មីជីនក៏បាននិយាយថាគឺគាត់មិនដែលស្គាល់ស្ត្រីម្នាក់នោះនោះទេមិនតែប៉ុណ្ណោះគាត់ក៏បានស្រែកហៅមីជីនថានៅពេលនេះនាងកំពុងតែនៅទីណាចំណែកស្ត្រីម្នាក់នោះនាងក៏បានឆ្ងល់ថាហេតុអ្វីក៏ឪពុកម្ដាយរបស់នាងភ្ញាក់ផ្អើលជាមួយនឹងនាងយ៉ាងដូច្នេះហើយនាងនេះហៅគេជាមីជីនបន្ទាប់មកឪពុករបស់មីជីនក៏បានខលទៅប្រដងប៉ូលីចំណែកម្ដាយរបស់នាងវិញក៏ចង់ឲ្យស្ត្រីដែលគាត់ឃើញចំពោះមុខនេះចាក់ចេញពីផ្ទះរបស់គាត់នៅពេលនោះមីជីនក៏បានដើរទៅរកអ្នកទាំងពីរប៉ុន្តែមើលទៅឪពុកម្ដាយរបស់នាងក៏ដូចជាភ័យខ្លាចយ៉ាងខ្លាំងមិនតែប៉ុណ្ណោះម្ដាយរបស់នាងក៏បានយកដំបងមួយចេញមកគំរាមទៅលើនាងទីផងនៅពេលដែលមីជីនឃើញដូច្នេះធ្វើឲ្យនាងមិនដឹងថាមានរឿងអ្វីនោះទេរួចហើយនាងក៏បានរត់ចាក់ចេញពីទីនោះដែលនាងបានគិតថាហេតុអ្វីក៏ឪពុកម្ដាយរបស់នាងនៅថ្ងៃនេះពួកគាត់ប្លែកម្ល៉េះនៅពេលដែលមីជីនរត់ចេញមកខាងក្រៅក៏បានប៉ះជាមួយនឹងបរមអ្នកធ្វើគេដួលកង់រួចហើយនាងក៏បន្តរត់ទៅមុខទៀតក៏ស្រាប់តែមើលទៅលើកញ្ចក់ក៏ស្រាប់តែឃើញថាប្រលឹងរបស់នាងគឺនៅក្នុងរាងកាយរបស់ស្ត្រីចំណាស់ម្នាក់ធ្វើឲ្យមីជីននឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលមិនដឹងថាមានរឿងអ្វីនោះទេបន្តិចក្រោយមកប៉ូលីសក៏បានមកដល់ឪពុកម្ដាយរបស់មីជីនជាមួយនឹងប៉ូលីសក៏ចាប់ដាមតាមចាប់នាងទោះបីជានៅពេលនោះមីជីននឹងក៏បាននិយាយថានាងគឺជាកូនរបស់អ្នកទាំងពីរក៏ដោយនៅពេលដែលទៅដល់ប៉ូលីសមីជីននឹងក៏បានប្រាប់ថានាងគឺជាលីមីជីននាងកើតនៅក្នុងឆ្នាំ1996ប៉ុន្តែឪពុកម្ដាយរបស់នាងបាននិយាយថានាងគឺជាជនបោកប្រាស់នៅពេលដែលមីជីនឮដូច្នេះក៏បានដើរទៅរកអ្នកទាំងពីរក៏បានធ្វើពួកគាត់ភ័យខ្លាចយ៉ាងខ្លាំងមីជីននេះក៏បាននិយាយអំពីថ្ងៃខួបកំណើតម្ដាយរបស់នាងផងដែរគឺនៅថ្ងៃទី13ខែ6ហើយគាត់ក៏មានស្នាមជាប់មួយនៅកំពែងគូតខាងស្ដាំផងដែរនៅពេលដែលម្ដាយរបស់មីជីនឮដូច្នេះក៏បានធ្វើឲ្យគាត់ខឹងជាមួយនឹងប្ដីខ្លួនយ៉ាងខ្លាំងដែលមិននឹកស្មានថាគាត់និយាយរឿងទាំងអស់នេះទៅប្រាប់ស្ត្រីចំណាំអ្នកនោះនោះទេនៅពេលដែលពូរបស់នាងឮដូច្នេះក៏បានធ្វើឲ្យគាត់មិនដឹងថាត្រូវនិយាយយ៉ាងដូចម្ដេចហើយគាត់ក៏បានសួរទៅមីជីនថាតើនាងមានគំនុំអ្វីជាមួយនឹងគ្រួសាររបស់ពួកគាត់ក៏ស្រាប់តែស្ត្រីចំណាំអ្នកនោះគាត់ក៏បាននិយាយថានាងគឺជាមីជីនគឺជាកូនរបស់អ្នកទាំងពីរមិនតែប៉ុណ្ណោះនាងក៏បានបញ្ជាក់ជាមួយនឹងប៉ូលីសថាគឺនាងបានកើតនៅក្នុងឆ្នាំ1996ហើយនាងថែមទាំងរំបង្ហាញថារាងកាយរបស់នាងគឺនៅក្មេងនោះទេបានយកអត្តសញ្ញាណប័ណ្ណរបស់នាងចេញមកបង្ហាញទៅឲ្យប៉ូលីសឃើញទៀតផងនៅពេលដែលម្ដាយរបស់មីជីនឃើញដូច្នេះគាត់ក៏បានគិតថាស្ត្រីចំណាំអ្នកនេះគឺបានលួចអត្តសញ្ញាណប័ណ្ណកូនរបស់គាត់មិនតែប៉ុណ្ណោះថែមទាំងលួចសំលៀកបំពាក់របស់នាងមកស្លៀកទៀតផងហើយក៏បានសួរទៅស្ត្រីចំណាំអ្នកនោះថាតើនៅពេលនេះគាត់លាក់កូនស្រីរបស់ខ្លួននៅទីណានៅពេលដែលស្ត្រីចំណាំអ្នកនោះលឺដូច្នេះគាត់ក៏បានសួរទៅប៉ូលីសថាតើនេះគឺជាការយល់សប្តិមែនដែរឬទេរួចហើយគាត់ក៏ក្តីទៅលើមុខខ្លួនឯងមិនតែប៉ុណ្ណោះតែកំភ្លៀងទៅលើមុខរបស់ប៉ូលីសទៀតផងដើម្បីបញ្ជាក់ក្រោយពេលដែលនាងយំនៅក្នុងប៉ុស្តិ៍ប៉ូលីសឲ្យមួយសន្ទុះនាងក៏បានហត់ហើយក៏បានតែឆ្លុះកញ្ចក់ដែលមិននឹកស្មានថាហេតុអ្វីក៏មុខរបស់ខ្លួនទៅជាបែបនេះក៏ស្រាប់តែប៉ូលីសម្នាក់ក៏បានមកនិយាយថាតើនាងបានផ្លាស់ប្ដូររាងកាយត្រឹមតែមួយយប់មែនដែរឬទេដូច្នេះគឺនាងសាកសមនឹងចូលទៅក្នុងកម្មវិធីមួយនៅក្នុងប៉ុស្តិ៍ទូរទស្សន៍បន្ទាប់មកប៉ូលីសម្នាក់នោះក៏បានតាក់ទងទៅកាន់ប៉ុស្តិ៍ទូរទស្សន៍ដើម្បីឲ្យនាងឡើងទៅកម្មវិធីមួយនោះនៅពេលដែលមីជីនឃើញដូច្នេះគឺនាងមិនអាចនិយាយអ្វីបានហើយក៏បានដើរចាក់ចេញអំពីទីនោះបាត់ទៅចំណែកម្ដាយរបស់មីជីននេះវិញគាត់ក៏បាននិយាយជាមួយនឹងប៉ូលីសថាមើលទៅស្ត្រីចំណាំអ្នកនេះគឺដូចជាគាត់ធ្លាប់ស្គាល់ដូច្នេះគាត់ក៏បានស្នើឲ្យប៉ូលីសយកស្នាមរៀមដៃរបស់ស្ត្រីម្នាក់នោះយកទៅពិនិត្យដើម្បីឲ្យស្គាល់នៅអត្តសញ្ញាណប៉ុន្តែនៅពេលដែលប៉ូលីសក្រឡេកទៅមើលស្ត្រីម្នាក់នោះក៏ស្រាប់តែមិនឃើញថានៅក្នុងប៉ុស្តិ៍ប៉ូលីសនោះទេនៅពេលដែលមីជីនចាក់ចេញអំពីប៉ុស្តិ៍ប៉ូលីសដើរតាមផ្លូវក៏ស្រាប់តែជួបជាមួយនឹងបរិសម្នាក់ដែលបានជួបនាងដួលកង់អមិញមិញនេះនៅពេលដែលនាងបំរុងនឹងជួយបរិសម្នាក់នោះក៏ស្រាប់តែប៉ូលីសក៏បានដេញតាមនាងពីខាងក្រោយក៏បានធ្វើឲ្យនាងភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានរត់ចូលទៅក្នុងហាងកាហ្វេមួយដើម្បីពួនបន្តិចក្រោយមកនៅពេលដែលព្រះអាទិត្យលិចប៉ូលីសម្នាក់នោះក៏បានចូលមកដល់ហាងកាហ្វេដែលមីជីនកំពុងតែពួនដូចគ្នារ
ួចហើយគេបានឃើញមានជនកំពុងតែពួននៅខាងក្រោមតុកនៅពេលដែលប៉ូលីសសម្លឹងមើលទៅលើនាងក៏បានធ្វើគេភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ព្រោះតែនាងមិនមែនជាស្ត្រីចំណាស់ដែលគេបានជួបកាលពីព្រឹកមិញនោះទេធ្វើឲ្យប៉ូលីសម្នាក់នោះភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយគេក៏បានចាក់ចេញអំពីទីនោះបាត់ទៅបន្ទាប់មកមានជនអ្នកក៏បានដើរចេញមកខាងក្រៅមើលទៅលើកញ្ចក់ក៏ស្រាប់តែឃើញថាគឺនាងបានផ្លាស់ប្ដូររូបរាងរបស់នាងទៅជាក្មេងវ័យវិញរួចហើយនាងក៏បានមើលទៅលើកញ្ចក់ម្ដងទៀតដើម្បីបញ្ជាក់មិនតែប៉ុណ្ណោះនាងក៏បានទៅសួរបុគ្គលិកនៅក្នុងហាងកាហ្វេផងដែរថានាងដូចជាមនុស្សស្រីម្នាក់ដែលមានអាយុ20ឆ្នាំជាងដែរឬទេរួចហើយនាងក៏បានចាក់ចេញអំពីទីនោះត្រឡប់មកផ្ទះវិញនៅពេលដែលនាងមកដល់ផ្ទះក៏ស្រាប់តែឃើញម្ដាយរបស់នាងកំពុងតែយកអាវុធចេញមកជាច្រើនដើម្បីត្រៀមប្រយុទ្ធជាមួយនឹងស្ត្រីចំណាំម្នាក់នោះបន្ទាប់មកគាត់ក៏បានសួរទៅមេជិនថានៅថ្ងៃនេះតើនាងទៅណាហេតុអ្វីក៏គាត់រកនាងមិនឃើញនៅពេលដែលមេជិនឮដូច្នេះគឺនាងមិនបានឆ្លើយជាមួយនឹងសំណួរម្ដាយរបស់នាងនោះទេរួចហើយនាងក៏បានចូលទៅក្នុងបន្ទប់ចាក់សោអង្គុយឆ្ងល់តែម្នាក់ឯងថាមានរឿងអ្វីបានជានាងផ្លាស់ប្ដូររូបរាងទៅជាមនុស្សចាស់យ៉ាងដូច្នេះមិនតែប៉ុណ្ណោះនាងក៏បានផ្លាស់ប្ដូររាងកាយរបស់នាងមកជាវ័យក្មេងវិញប៉ុន្តែនាងក៏បានដឹងថានៅពេលដែលរាងកាយរបស់នាងក្លាយទៅជាមនុស្សចាស់មើលទៅកម្លាំងជាមួយនឹងកាយវិការរបស់នាងរហ័សរហួនគឺដូចជាវ័យក្មេងយ៉ាងអញ្ចឹងរួចហើយនាងក៏បានឆែកទៅលើបណ្ដាញសង្គមអំពីការបំរែបំរួលបែបនេះប៉ុន្តែគឺនាងឆែកមិនឃើញនោះទេនាងក៏បានគិតថាប្រហែលជាអាកាសធាតុនៅខាងក្រៅរួចហើយនាងក៏បានបិទទ្វារបន្ទប់របស់នាងហើយទាញវាំងនន់មកបិទបន្ទាប់មកនាងក៏បានយំហើយក៏បានគិតថាគឺនាងមិនតន់ចង់ចាស់នោះទេក៏ព្រោះតែនាងមិនតន់មានសង្សារណាមួយមិនតន់មានការងារធ្វើដើម្បីយកប្រាក់មកជួយគ្រួសាររបស់នាងមិនតែប៉ុណ្ណោះក្តីបំណងប្រាថ្នារបស់នាងដ៏ធំបំផុតគឺដើរលេងនៅខាងក្រៅប្រទេសនៅថ្ងៃបន្ទាប់នៅពេលដែលព្រះអាទិត្យរះមីជិននាងក៏បានមើលទៅលើកញ្ចក់ក៏បានធ្វើឲ្យនាងស្រែកយ៉ាងខ្លាំងនៅពេលដែលឪពុករបស់នាងឮដូច្នេះគាត់ក៏បានរត់មកបំរុងនឹងចូលទៅជួយនាងប៉ុន្តែមីជិននាងក៏បានប្រាប់ទៅឪពុករបស់នាងថាគឺនាងមិនអីនោះទេកុំឲ្យគាត់បារម្ភអីនៅពេលនោះក៏ស្រាប់តែឪពុករបស់នាងក៏បានសួរទៅមីជិនថាហេតុអ្វីក៏សំលេងរបស់នាងនៅថ្ងៃនេះគឺដូចជាមនុស្សចាស់យ៉ាងអញ្ចឹងនៅពេលដែលមីជិនឮដូច្នេះក៏បានប្រាប់ទៅឪពុករបស់នាងថាក៏ព្រោះតែនៅថ្ងៃនេះនាងផ្ដាសាយទៅធ្វើឲ្យសំលេងរបស់នាងទៅជាបែបនេះនៅពេលដែលឪពុករបស់នាងឮដូច្នេះគាត់ក៏មិនសូវចាប់អារម្មណ៍ហើយគាត់ក៏បានចាក់ចេញអំពីទីនោះបាត់ទៅបន្តិចក្រោយមកមីជិននាងក៏បាននៅឃើញពេទ្យសត្វមួយកន្លែងរួចហើយនាងក៏បានជិះកង់របស់នាងទៅទីនោះភ្លាមៗតែម្ដងប៉ុន្តែនៅពេលដែលនាងទៅដល់ពេទ្យសត្វមួយនោះគឺវាយប់បាត់ទៅហើយហើយនាងក៏បានសួរទៅអ្នកគ្រូពេទ្យនៅទីនោះថាឆ្មារបស់នាងបានយកមកព្យាបាលនៅទីនេះកាលពីថ្ងៃមុនតើវានៅទីនេះដែរឬទេក៏ព្រោះតែនៅថ្ងៃដែលឆ្មាមួយនោះធ្លាក់ចូលទៅក្នុងអណ្ដូងទឹកគឺនាងបានជួយឆ្មាមួយនោះហើយយកមកទីនេះដើម្បីព្យាបាលអ្នកគ្រូពេទ្យមួយនោះក៏បានប្រាប់ថាក្រោយពេលដែលនាងព្យាបាលទៅឲ្យឆ្មាមួយនោះរួចក៏ស្រាប់តែវាក៏បានបាត់ខ្លួនតែម្ដងនៅពេលដែលមីជិនលីដូច្នេះនាងក៏បានដឹងថាការប្រែប្រួលមួយនេះប្រកាសជាមានពាក់ព័ន្ធជាមួយនឹងឆ្មាមួយក្បាលមួយនោះជាមិនខាននៅថ្ងៃបន្ទាប់មីជិននាងក៏បានយកសម្លៀកបំពាក់របស់នាងមកពាក់ប៉ុន្តែមើលទៅវាគឺតូចទាំងអស់គឺនាងស្លៀកមិនត្រូវនោះទេដូច្នេះនាងក៏បានលួចចេញពីបន្ទប់ចូលទៅក្នុងបន្ទប់ម្ដាយរបស់នាងយកសម្លៀកបំពាក់របស់គាត់ប្រមាណកំភ្លែដើម្បីយកមកស្លៀកបណ្ដោះអាសន្នបន្តិចក្រោយមកម្ដាយរបស់នាងក៏បានត្រឡប់មកពីផ្សារវិញនៅពេលដែលមីជិនឃើញដូច្នេះនាងក៏បានរត់ចូលមកបន្ទប់របស់នាងភ្លាមៗតែម្ដងនៅពេលនោះក៏បានធ្វើឲ្យម្ដាយរបស់នាងខឹងយ៉ាងខ្លាំងដោយគិតថាកូនស្រីរបស់ខ្លួនដេកដល់ថ្ងៃត្រង់ហើយមិនទាន់ភ្ញាក់ទៀតមិនតែប៉ុណ្ណោះគាត់ក៏បានទៅបើកទ្វាររបស់មីជិនប៉ុន្តែក៏បានឃើញថាទ្វាររបស់នាងគឺបានចាក់សោចោលបាត់ទៅហើយដូច្នេះគាត់ក៏បានយកសោមកចាក់ទ្វារមួយនោះហើយក៏បានចូលទៅខាងក្នុងឃើញថាមីជិននៅពេលនេះកំពុងតែដេកដណ្ដប់ភួយនៅពេលនោះម្ដាយរបស់នាងក៏បានទាញភួយមួយនោះចេញមកប៉ុន្តែកម្លាំងរបស់គាត់គឺមិនឈ្នះជាមួយនឹងកម្លាំងរបស់មីជិននោះទេគាត់ក៏បានចោះចាញ់ហើយក៏បានចាក់ចេញអំពីបន្ទប់របស់នាងបាត់ទៅនៅពេលដែលមីជិនឃើញដូច្នេះនាងក៏បានទៅបិទទ្វារហើយចាក់សោម្ដងទៀតរួចហើយនាងក៏បានតែឆ្លោះកញ្ចក់ហើយឃើញរាងកាយរបស់នាងចាស់យ៉ាងដូច្នេះនាងក៏បានអង្គុយយំហើយក៏បានគិតថាតើនាងត្រូវលាក់ខ្លួនបែបនេះរហូតដល់ពេលណារួចហើយនាងក៏បានទៅកាន់មន្ទីរពេទ្យដើម្បីពិនិត្យនាងក៏បានសួរទៅអ្នកគ្រូពេទ្យថាតើនេះគឺជាជំងឺអ្វីបានជាធ្វើឲ្យនាងចាស់លឿនយ៉ាងដូច្នេះក៏ស្រាប់តែអ្នកគ្រូពេទ្យក៏បាននិយាយថាប្រហែលជាគាត់អស់រដូវហើយមើលទៅនៅពេលនោះក៏ស្រាប់តែមីជិនក៏បាននិយាយថាគឺមិនមែននោះទេនៅពេលនេះគឺនាងមានអាយុត្រឹមតែ20ឆ្នាំតែប៉ុណ្ណោះក៏បានធ្វើឲ្យអ្នកគ្រូពេទ្យគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់មកនាងក៏បានទៅជួបជាមួយនឹងលោកគ្រូពេទ្យកែសម្ផស្សដើម្បីឲ្យគាត់កែប្រែមុខរបស់នាងទៅជាក្មេងវិញហើយ
ាងក៏បាននិយាយប្រាប់ទៅកាន់លោកគ្រូពេទ្យថាគឺនាងគ្រាន់តែចង់បានមុខរបស់នាងដូចជានៅក្នុងទូរស័ព្ទមួយនេះតែប៉ុណ្ណោះគឺមិនចង់បានក្មេងជាងនេះនោះទេប៉ុន្តែលោកគ្រូពេទ្យក៏បាននិយាយថាគឺវាមិនអាចទៅរួចនោះទេក្រោយពេលដែលមីឈិននាងលែងជឿជាក់ទៅលើផ្នែកវិទ្យាសាស្ត្រនាងក៏បានទៅរកគ្រូមន្តគមហើយក៏បានប្រាប់ថានៅពេលដែលព្រះអាទិត្យរះនាងប្រែទៅជាមនុស្សចាស់ប៉ុន្តែនៅពេលដែលព្រះអាទិត្យលិចនាងទៅជាមនុស្សវ័យក្មេងវិញដើម្បីឲ្យគ្រូមន្តគមអ្នកនោះក៏ដឹងនៅពេលដែលគ្រូមន្តគមអ្នកនោះលឺដូច្នេះគាត់ក៏បាននិយាយថាប្រហែលជានាងត្រូវបានវិញ្ញាណអ្វីមួយចូលទៅក្នុងខ្លួនហើយរួចហើយគ្រូមន្តគមអ្នកនោះក៏ចាប់ផ្ដើមរកគណ្ដឹងរបស់គាត់ឡើងដើម្បីធ្វើពិធីឲ្យនាងបន្ទាប់មកគ្រូមន្តគមអ្នកនោះធ្វើពិធីរហូតដល់ថ្ងៃលិចក៏ស្រាប់តែមីជីនាងក៏បានផ្លាស់ប្ដូររូបរាងរបស់នាងទៅជាក្មេងវ័យវិញក៏បានធ្វើឲ្យគ្រូមន្តគមអ្នកនោះភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏បានដេញនាងចេញអំពីកន្លែងរបស់គាត់ក៏ព្រោះតែគាត់ស្មានថាគាត់កំពុងតែត្រូវខ្មោចលងចាប់តាំងពីពេលនោះមកមីជីនាងក៏បានផ្លាស់ប្ដូររូបរាងរបស់នាងពេលថ្ងៃជាមួយនឹងយប់ជាបន្តបន្ទាប់រហូតដល់ថ្ងៃមួយធ្វើឲ្យនាងពិបាកចិត្តយ៉ាងខ្លាំងហើយនាងបានឡើងទៅលើស្ពានដោះស្បែកជើងចេញមកហើយក៏បានស្រែកថាតើនាងធ្វើអ្វីខុសបានជាទេវតាធ្វើដាក់នាងបែបនេះនៅពេលនោះនៅលើមេឃក៏ស្រាប់តែមានរន្ទះបាញ់មួយបានបាញ់ចុះមកធ្វើឲ្យផ្លាស់ផ្ទះពាណិជ្ជកម្មមួយនៅក្បែរនាងវាក៏បានរបូតអស់មកបាំងទៅលើមុខរបស់មីជីនហើយធ្វើឲ្យនាងធ្លាក់ពីលើស្ពានប៉ុន្តែស្ពានមួយនោះគឺកំពស់ត្រឹមតែ1ម៉ែត្រតែប៉ុណ្ណោះបន្ទាប់មកនាងក៏បានក្រោកឡើងមកវិញហើយក៏បានមើលផ្ទះពាណិជ្ជកម្មមួយនោះក៏បានឃើញថាវាគឺជាផ្លាកជ្រើសរើសបុគ្គលិកមួយដែលមិនគិតអំពីអាយុនៅពេលដែលមីជីនឃើញដូច្នេះគឺនាងមិនចោះចាញ់ជាមួយនឹងជោគវាសនារបស់នាងនោះទេនាងក៏បានគិតថាគឺនាងត្រូវតែមានការងារមួយច្បាស់លាស់ក៏ព្រោះតែរយៈពេល8ឆ្នាំមកនេះគឺនាងមិនមានការងារធ្វើក៏បានយកផ្ទះពាណិជ្ជកម្មមួយនោះបង្ហាញទៅលើមេឃឲ្យទេវតាឃើញនៅថ្ងៃបន្តមីជីននាងក៏បានទៅកន្លែងមួយនោះហើយក៏បានឃើញថាគឺមានមនុស្សចាស់ជាច្រើនបានមកដាក់ពាក្យធ្វើការអង្គុយតម្រង់ជួរគ្នាហោហែតែម្ដងមិនតែប៉ុណ្ណោះនៅពេលនេះមីជីននាងក៏បានផ្លាស់ប្ដូរឈ្មោះរបស់នាងទៅជាលឹមស៊ុនវិញដើម្បីធ្វើការនៅទីនេះនៅពេលដែលទៅដល់កន្លែងសំភារអ្នកសំភារក៏បានឃើញថានៅក្នុងចំណោមមនុស្សទាំងអស់គ្នាគឺមានតែលឹមស៊ុនតែម្នាក់គត់ដែលគាត់មានវ័យក្មេងជាងគេនាងក៏ចាប់ផ្ដើមបង្ហាញនូវសមត្ថភាពរបស់នាងចេញមកដែលបានខិតខំរៀនអស់រយៈពេល8ឆ្នាំជាមួយនឹងស្នាមញញឹមរបស់នាងដើម្បីតាក់ទាញទៅដល់អ្នកសំភារមិនតែប៉ុណ្ណោះនាងក៏បានបង្ហាញកាយវិការរបស់នាងចេញមកមើលទៅរាងកាយរបស់នាងគឺដូចជាមនុស្សអាយុ20ឆ្នាំយ៉ាងអញ្ចឹងធ្វើឲ្យអ្នកទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងដូច្នេះនៅពេលនេះលឹមស៊ុនក៏បានក្លាយទៅជាបេក្ខភាពមួយដែលមានភាពរយខ្ពស់នៅក្នុងការសំភារមួយនេះបន្ទាប់មកគាត់ក៏បានត្រឡប់មកផ្ទះវិញហើយក៏ចាប់ផ្ដើមផ្ទៀងផ្ទាត់លទ្ធផលនៅពេលនោះលឹមស៊ុនក៏បានឃើញថាឈ្មោះរបស់គាត់គឺបានជាប់នៅក្រោមគេបង្អស់ក៏បានធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងរហូតដល់ហូរទឹកភ្នែកក៏ព្រោះតែអារម្មណ៍មួយនេះគឺនាងមិនដែលទទួលបានពីមុនមកនោះទេក្រោយពេលដែលនាងទៅសំភារកន្លែងការងារបន្តិចក្រោយមកនាងក៏បានសប្បាយចិត្តយ៉ាងខ្លាំងហើយក៏បានលោតរាំពេញបន្ទប់មិនថាប៉ុណ្ណោះឈ្មោះលឹមស៊ុនដែលមានជានាងជ្រើសរើសយកមកប្រើនេះគឺជាឈ្មោះមីងរបស់នាងហើយនៅពេលដែលនាងនៅក្មេងមីងរបស់នាងគឺបានចិញ្ចឹមឆ្មាមួយក្បាលវាគួរឲ្យស្រឡាញ់យ៉ាងខ្លាំងមិនថាប៉ុណ្ណោះអ្នកទាំងពីរនាក់ក៏បានអង្គុយនៅលើមាត់អណ្ដូងតែងតែលេងជាមួយនឹងឆ្មាមួយនោះប៉ុន្តែមួយរយៈក្រោយមកក៏ស្រាប់តែមីងរបស់នាងគឺជាលឹមស៊ុនគាត់ក៏បានបាត់ខ្លួនដោយអាថាកំបាំងម្ដាយរបស់មីងជិនក៏បានទៅកាន់ប៉ូលីសប្រាប់ថាប្អូនស្រីរបស់គាត់គឺមិនបានរត់ចោលផ្ទះនោះទេដូច្នេះគាត់ក៏បានស្នើសុំឲ្យប៉ូលីសស៊ើបអង្កេតអំពីរឿងនេះនៅពេលដែលប៉ូលីសឮដូច្នេះក៏បានសន្យាថានឹងស្វែងរកប៉ុន្តែចាប់តាំងពីពេលនោះមកគឺមិនបានទទួលដំណឹងអ្វីទាំងអស់រហូតមកដល់សប្ដាហ៍ថ្ងៃគឺមិនដឹងថាមីងរបស់នាងនៅរស់ឬមួយក៏ស្លាប់នោះទេចំណែកអាជីអូននេះវិញនៅពីនេះគេក៏បានរៀបចំអីវ៉ាន់របស់គេចាចេញអំពីតឡាការនៅក្នុងទីក្រុងសេអ៊ូលហើយមកធ្វើជាមេធាវីនៅឯជនបទវិញហើយវាក៏នៅក្នុងភូមិមួយដែលមីជីនកំពុងតែរស់នៅទីនោះនៅថ្ងៃបន្ទាប់មីជីននឹងបានភ្ញាក់មុនព្រះអាទិត្យរះដើម្បីទៅធ្វើការនៅពេលនោះនាងក៏បានប្រាប់ទៅម្ដាយរបស់នាងថានៅថ្ងៃនេះគឺជាថ្ងៃធ្វើការទី1របស់នាងដូច្នេះគឺនាងមិនអាចទៅយឺតនោះទេប៉ុន្តែម្ដាយរបស់នាងក៏បានខត់នាងដើម្បីញ៉ាំអាហារពេលព្រឹកសិននៅពេលនោះនាងលកាក៏ស្រាប់តែចិត្តដល់ម៉ោង6ព្រឹកហើយវាក៏ជាម៉ោងដែលព្រះអាទិត្យត្រូវរះមីជីនឃើញដូច្នេះនាងក៏បានរត់ចាកចេញអំពីផ្ទះរបស់នាងភ្លាមៗតែម្ដងនៅពេលដែលចេញមកដល់ខាងក្រៅនាងក៏បានប្រែក្លាយទៅជាលឹមស៊ុនវិញហើយប្រញាប់ចាកចេញអំពីផ្ទះរបស់នាងទៅកន្លែងធ្វើការមើលទៅលឹមស៊ុននៅពេលនេះក៏ពិតជាសប្បាយរីករាយយ៉ាងខ្លាំងក៏ព្រោះតែវាគឺជាថ្ងៃធ្វើការដំបូងរបស់គាត់ហើយការងាររ
បស់លឹមសុននៅពេលនេះគឺធ្វើការនៅកន្លែងព្រះរាជអាជ្ញាមួយនៅជិតផ្ទះរបស់នាងបន្ទាប់មកព្រះរាជអាជ្ញាក៏ចាប់ផ្ដើមជួបជុំជាមួយនឹងបុគ្គលិកទាំងអស់គ្នាផ្ដល់ការតឲ្យពួកគាត់ដើម្បីសម្គាល់ខ្លួនមិនតែប៉ុណ្ណោះព្រះរាជអាជ្ញាក៏បានសរសើរទៅលើលឹមសុនថាគាត់គឺជាមនុស្សជាប់លេខ1នៅក្នុងការសម្ភាសន៍កាលពីថ្ងៃមុននៅពេលដែលលឹមសុនលីដូចនេះក៏បានធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងក៏ព្រោះតែពីមុនមកគឺគាត់មិនដែលទទួលបានចំណាត់ថ្នាក់ល្អយ៉ាងដូចនេះនោះទេក្រោយពេលដែលអ្នកទាំងអស់គ្នាថតរូបរួចនៅពេលនេះលឹមសុនក៏បានទទួលការងារមួយនៅជាន់ទី3គឺជាអ្នកអនាម័យមិនតែប៉ុណ្ណោះត្រូវតែសម្អាតបន្ទប់មួយដែលមានលេខ307ដើម្បីត្រៀមទទួលមេធាវីម្នាក់ដែលមកពីទីក្រុងសេអ៊ូលនៅពេលដែលលឹមសុនលីដូចនេះគាត់ក៏ចាប់ផ្ដើមពាក់កាសនៅត្រចៀកស្រាប់បាត់ចម្រៀងរួចហើយក៏ចាប់ផ្ដើមធ្វើការយ៉ាងសប្បាយរីករាយធ្វើបណ្ដារមបណ្ដាមើលទៅជីវិតរបស់នាងនៅពេលនេះគឺពិតជាសប្បាយរីករាយយ៉ាងខ្លាំងបើទៅក្រោយមកក៏ស្រាប់តែជាអូនក៏បានដាច់ចូលមកនៅពេលដែលឃើញលឹមសុនក៏ពោតែរមយ៉ាងដូចនេះក៏បានធ្វើឲ្យគេភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលនោះលឹមសុនក៏បានមើលទៅជាអូនហើយក៏បានដឹងថាគឺជាបរិមម្នាក់ដែលបានជួយនាងកាលពីថ្ងៃមុនក៏បានធ្វើឲ្យនាងភ្ញាក់ផ្អើលក៏បានធ្វើឲ្យក៏រអិលជើងដូរទៅខាងក្រោយប៉ុន្តែសំណាងល្អជាអូនក៏បានមករងតន់ប៉ុន្តែដៃរបស់លឹមសុនក៏បានប៉ះជាមួយនឹងធោដំបងយ៉ាដែលត្រៀមទទួលមេធាវីចូលមកក្នុងបន្ទប់មួយនេះធ្វើឲ្យវាបែកខ្ទេចអស់ទៅនៅពេលនោះលឹមសុនក៏បានឆ្ងល់ថាហេតុអ្វីក៏ជាអូនគេនៅទីនេះប៉ុន្តែនៅពេលដែលជាអូនគេយកស្លាកមេធាវីរបស់គេចេញមកនៅពេលនោះក៏បានធ្វើឲ្យលឹមសុនក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ព្រោះតែគាត់ដឹងថាជាអូនគឺជាម្ចាស់បន្ទប់មួយនេះបន្ទាប់មកលឹមសុននេះក៏ចាប់ផ្ដើមរៀបចំនៅទីនោះប៉ុន្តែនាងក៏បានប៉ះជាមួយនឹងដំបងយ៉ាក៏បានធ្វើឲ្យដៃរបស់នាងមានរបួសនៅពេលដែលជាអូនឃើញដូច្នេះក៏បានមកជួយនាងហើយក៏បាននិយាយថាគឺវាមិនអីនោះទេហើយគាត់គ្រាន់តែរកថោថ្មីដើម្បីមកបដូរវាទៅបានហើយក្រោយពេលដែលលឹមសុនចាក់ចេញអំពីទីនោះគាត់ក៏បានដកបន្លាចេញពីដៃនៅពេលនេះនៅក្នុងខួរក្បាលរបស់គាត់គឺលោតសញ្ញាសួរពេញតែម្ដងឆ្ងល់ថាហើយវាក៏លឹមសុនគេធ្វើមេធាវីនៅទីនេះមិនតែប៉ុណ្ណោះថែមជាជាន់របស់គាត់ដែលកំពុងតែគ្រប់គ្រងទៀតផងចំណែកឯឪពុករបស់មីជីនេះវិញនៅពេលនេះកំពុងតែអង្គុយផឹកស្រាជាមួយនឹងបងម្នាក់ដែលជាម្ចាស់អាគារដែលបានជួបបន្ទប់ទៅឪពុករបស់មីជីននៅពេលនោះក៏ស្រាប់តែជាអូនគេក៏បានមកដល់ហើយគេក៏ចង់ជួលបន្ទប់មួយនៅក្នុងអាគារមួយនេះដូចគ្នានៅពេលដែលម្ចាស់អាគារឃើញដូច្នេះក៏ចាប់ផ្ដើមសួរអំពីប្រមានរបស់ជីអូនថាពីមុនមកគេធ្លាប់ឃើញខ្មោចឬមួយក៏ភ័យខ្លាចជាមួយនឹងវិញ្ញាណអ្វីផ្សេងៗដែរឬទេប៉ុន្តែជីអូនគេក៏បាននិយាយថាគឺគេមិនធ្លាប់ឃើញនោះទេហើយណាមួយគេក៏មិនខ្លាចនៅរឿងទាំងអស់នេះនោះដែរបន្ទាប់មកម្ចាស់អាគារក៏បាននាំគេចូលទៅក្នុងបន្ទប់មួយដែលនៅក្នុងនោះគឺមានសម្ភារៈគ្រប់ទាំងអស់ប៉ុន្តែបន្ទប់មួយនោះគឺមិនមានអ្នកណាម្នាក់ហ៊ានចូលនោះទេប៉ុន្តែឪពុករបស់មីជីនក៏បានទៅតាមហើយក៏បានប្រាប់ទៅជីអូនថាបន្ទប់មួយនេះគឺជាបន្ទប់ធ្លាប់មានអ្នកស្លាប់ប៉ុន្តែជីអូនគឺគេមិនខ្វល់នោះទេហើយគេក៏បានជួលវាតែម្ដងក៏ព្រោះតែគេមិនជឿនៅរឿងទាំងអស់នេះនៅយប់ឡើងមីជីននេះក៏បានទៅជួបជាមួយនឹងមិត្តភ័ក្ដិរបស់នាងដែលជា streamer ម្នាក់ដែលនិយាយអំពីការផាត់មុខឲ្យក្មេងជាងវ័យពេលនោះក៏ស្រាប់តែមីជីនក៏បានសួរទៅមិត្តភ័ក្ដិរបស់នាងថាតើនាងចេះផាត់មុខមនុស្ស50ឆ្នាំឲ្យខ្លះទៅជា30ឆ្នាំដែរឬទេពេលនោះមិត្តភ័ក្ដិរបស់នាងក៏បានឆ្លើយថាគឺនាងចេះប៉ុន្តែអ្នកនោះតតែស្លាប់ហើយត្រឡប់មកចាប់ជាតិវិញបន្ទាប់មកមីជីនក៏បានពឹងឲ្យមិត្តភ័ក្ដិរបស់នាងផុសអំពីប្រមានស្វែងរកឆ្មាមួយក្បាលដែលបានបាត់ខ្លួនចេញពីប៉ែសាត់កាលពីថ្ងៃមុននៅពេលដែលមិត្តភ័ក្ដិរបស់នាងឃើញដូច្នេះក៏បានយល់ព្រមពេលនោះមីជីនក៏បានសួរទៅមិត្តភ័ក្ដិរបស់នាងថាហើយដោយក៏បន្ទប់មួយដែលមានអ្នកស្លាប់នៅទីនោះថ្ងៃនេះបែរជាបើកភ្លើងយ៉ាងដូច្នេះពេលនោះមិត្តភ័ក្ដិរបស់មីជីនក៏បាននិយាយថាគឺមានបារម្ភម្នាក់បានមកជួលប៉ុន្តែនាងក៏មិនយល់អំពីឪពុករបស់នាងផងដែរធ្វើត្បិតតែគាត់គឺជាមនុស្សលោភលន់ពិតមែនប៉ុន្តែគាត់មិនគួរណាជួលបន្ទប់មួយនោះទៅឲ្យបារម្ភអ្នកដែលទៅមករស់នៅទីនេះនោះទេមើលទៅគឺដូចជាអាណិតទៅលើបារម្ភអ្នកនោះខ្លាំងណាស់ប៉ុន្តែនៅហើយតែចុះពួកយើងកុំគិតអំពីរឿងនេះអីចំណែកអាជីអុនវិញក្រៅពីតែគេជួលបន្ទប់មួយនោះរួចនៅយប់ឡើងគឺគេដេកមួយលក់នោះទេក៏ព្រោះតែគេតែយកសពឃើញប្រេះប្រដាណាមួយបន្ទប់ដែលគេកំពុងតែស្នាក់នៅនេះគឺជាបន្ទប់ដែលមានករណីឃាតកម្មហើយធ្លាប់មានមនុស្សស្លាប់ដូច្នេះក៏បានធ្វើឲ្យជីអុនគេពិបាកដេកលក់យ៉ាងខ្លាំងបន្ទាប់មកគេក៏បានយកថ្នាំរងាប់អារម្មណ៍យកមកផឹកក៏ស្រាប់តែភ្លើងនៅក្នុងបន្ទប់ទឹកវាក៏ចាប់ផ្ដើមផ្លាត់ផ្លែជីអុនឃើញដូច្នេះគេក៏បានទៅបើកកុងតាក់ប៉ុន្តែវាមិនភ្លឺប៉ុន្តែនៅពេលដែលគេដើរចេញបន្តិចវាក៏ស្រាប់តែភ្លឺធ្វើឲ្យជីអុនក៏ចាប់ផ្ដើមឆ្ងល់ហើយនឹកឃើញនៅពាក្យសម្ដីដែលម្ចាស់អាគារមួយនេះស
សួរតើគេកាលពីព្រឹកមិញនៅថ្ងៃបន្ទាប់លឹមសុនក៏បានទៅធ្វើការប៉ុន្តែនាងក៏បានបាត់កាសមកខាងដែលមិនដឹងថាជ្រោះនៅទីណានោះទេចំណែកអាជីអូនវិញគេក៏បានមកបន្ទប់ធ្វើការរបស់គេក៏បានឃើញកាសមកខាងរបស់លឹមសុននៅទីនោះនៅពេលដែលគាត់កំពុងតែរំសម្អាតបន្ទប់ទៅឲ្យគេគឺវាបានជ្រុះដូច្នេះគេក៏បានរើសវាយកមកតោងកាត់ផ្លាស់មកបន្ទប់ក៏ស្រាប់តែតារាចម្រៀងម្នាក់គេទើបតែត្រូវបានដោះលែងក្រោយពេលដែលជាប់នៅក្នុងពន្ធនាគាររយៈពេល2ឆ្នាំដោយសារតែការប្រព្រឹត្តគ្រឿងញៀនមិនតែប៉ុណ្ណោះអ្នកដែលបានប្រឹងប្រោតទៅលើគេនោះគឺជាជីអូននេះឯងកាលពីគេធ្វើជាមេធាវីនៅឯទីក្រុងសេអ៊ូលក្រោយពេលដែលគេចាក់ចេញអំពីពន្ធនាគារអ្នកគ្រប់គ្រងក៏បានប្រាប់ថាគឺចង់ឲ្យគេសម្រាករយៈពេល2ឆ្នាំហើយរកការងារជួយសង្គមដើម្បីស្ដារគេឈ្មោះរបស់គេឡើងវិញនៅពេលនេះអ្នកគ្រប់គ្រងរបស់គេក៏បានរកឃើញការងារមួយនៅកន្លែងព្រះរាជអាជ្ញានៅជនបទមួយដែលគេកំពុងតែរើសបុគ្គលិកដូច្នេះអ្នកគ្រប់គ្រងរបស់គេក៏បានឲ្យគេទៅទីនោះដើម្បីធ្វើការនៅថ្ងៃបន្ទាប់នៅពេលដែលលឹមសុនក៏ទៅធ្វើការក៏ស្រាប់តែឃើញថាគឺមានមនុស្សជាច្រើនអ្នកកំពុងតែឈរនៅពីមុខអគារព្រះរាជអាជ្ញាពេលនោះអ្នកប្រមេក៏បានផ្សាយថានៅពេលនេះអ្នកចម្រៀងដែលមានឈ្មោះថាកូវុនគេបានដាក់ពាក្យសុំមកទីនេះធ្វើការដើម្បីជួយសង្គមក្រោយពេលដែលគេជាប់នៅក្នុងពន្ធនាគាររយៈពេល2ឆ្នាំនៅពេលដែលលឹមសុនឃើញដូច្នេះគាត់ក៏បានដើរឆ្លងកាត់នៅទីនោះប៉ុន្តែគាត់ក៏បានបាំងមុខរបស់គាត់ដល់ពីខាងក្រោយកុំឲ្យអ្នកប្រមេថតជាប់នៅពេលនោះគាត់ក៏បានឃើញបារម្ភអ្នកមើលទៅដូចជាអាចកំបាំងកំពុងតែឈរនៅខាងក្រៅដូចជាមានរឿងអ្វីមួយស្របពេលនោះជីអូនគេក៏បានបើកឡានរបស់គេមកដល់ស៊ីផ្លេឲ្យអ្នកទាំងអស់គ្នាបើកផ្លូវចំណែកឯឡាននៅខាងក្រោយឡានរបស់គេនោះគឺជារបស់តារាចម្រៀងកូវុនដែលគេទៅតែមកដល់ដូចគ្នានៅពេលដែលកូវុនគេចាក់ចេញអំពីឡានក៏ស្រាប់តែមនុស្សអាចកំបាំងក៏បានយកដបទឹកអ្វីមួយចេញមកនៅពេលដែលកូវុនកំពុងតែប្របបတ်សម្ភារទៅកាន់អ្នកកសែនក៏ស្រាប់តែមនុស្សអាចកំបាំងមួយនោះគេក៏បានរត់មកក៏ចេះទឹកមួយនោះទៅលើកូវុនប៉ុន្តែសំនាងល្អលឹមសុនគាត់ក៏បានយកដងជូតផ្ទះរុញទៅលើបរិសម្ភារនោះធ្វើឲ្យដបទឹកអាស៊ីរបស់គេវាក៏បានចេះមកទៅលើនាងប៉ុន្តែសំនាងល្អជីអូនគេក៏បានយកឆាតមករងតួនធ្វើឲ្យទឹកអាស៊ីមួយនោះវាប៉ះជាមួយនឹងឆាតហើយវាក៏បានចេញផ្សែងសំនាងល្អអ្នកទាំងពីរនាក់គឺមិនមានគ្រោះថ្នាក់នោះទេនឹងហើយអ្នកទាំងអស់គ្នាភីទី1របស់យើងក៏ចាប់ត្រឹមតែប៉ុណ្នេះប្រសិនបើពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងខ្ញុំនឹងមកជួបអ្នកទាំងអស់គ្នានៅភីទី2ដែលជាភីបន្ទាប់